តើប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករចិត្តក្នុងឆ្នាំ2026ទទួលបានប៉ុន្មានបាទស្របតាមប្រកាសលេខ214របស់ក្រសួងការងារនិងបដិបដាវិជ្ជាជីវៈស្ដីពីការកំណត់ប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករចិត្តផ្នែកវាយនភ័ណ្ឌកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនឹងកាបូបសម្រាប់ឆ្នាំ2026សម្រាប់ប្រការមួយត្រូវបានបន្ថែមទឹកប្រាក់ចំនួន$2លើទឹកប្រាក់ចំនួន$208ដែលបានកំណត់ដោយក្រមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាជាប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករចិត្តផ្នែកវាយនភ័ណ្ឌកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនឹងកាបូបក្នុងមួយខែសម្រាប់ឆ្នាំ2026ប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករចិត្តផ្នែកវាយនភ័ណ្ឌកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនឹងកាបូបសម្រាប់ឆ្នាំ2026ត្រូវបានកំណត់ជាផ្លូវការនៅទឹកប្រាក់ចំនួន$210ក្នុងមួយខែប្រការ2កំណត់ប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករចិត្តសាកល្បងចំនួន$208ក្នុងមួយខែចប់រយៈពេលសាកល្បងក្លាយជាកម្មករចិត្តពេញសិទ្ធិត្រូវបានទទួលប្រាក់ឈ្នួលអបបរមាចំនួន$210ក្នុងមួយខែចំពោះកម្មករចិត្តដែលទទួលបានប្រាក់ឈ្នួលគិតតាមបរិមាណផលិតផលដេស៊ីបុងត្រូវទទួលបានប្រាក់ឈ្នួលតាមទិន្នផលជាក់ស្ដែងដែលធ្វើបានបើទិន្នផលការងារទទួលបាននោះលើសពីចំនួនប្រាក់ឈ្នួលដែលមានចែងក្នុងកថាខណ្ឌទី1នៃប្រការនេះត្រូវទទួលបានតាមចំនួនលើសនោះប្រសិនបើទាបជាងប្រាក់ឈ្នួលដែលមានចែងក្នុងកថាខណ្ឌទី1នៃប្រការនេះនោះនយោជកត្រូវបន្ថែមឲ្យគ្រប់ចំនួន$208ក្នុងមួយខែសម្រាប់កម្មករចិត្តសាកល្បងនិងចំនួន$210ក្នុងមួយខែសម្រាប់កម្មករចិត្តពេញសិទ្ធិប្រការ3ប្រាក់អត្ថប្រយោជន៍ផ្សេងៗទៀតដែលកម្មករចិត្តធ្លាប់ទទួលបានកន្លងមកត្រូវរក្សាទុកដដែលប្រការ4ប្រាក់ឈ្នួលអបបរមាថ្មីនេះត្រូវចាប់អនុវត្តពីថ្ងៃទី1ខែមករាឆ្នាំ2026តទៅប្រការ5បទបញ្ញត្តិទាំងឡាយណាដែលផ្ទុយនឹងប្រកាសនេះត្រូវទុកជានិរាករណ៍ប្រការ6អគ្គនាយកនៃអគ្គនាយកដ្ឋានរដ្ឋបាលនិងហិរញ្ញវត្ថុអគ្គនាយកនៃអគ្គនាយកដ្ឋានការងារអគ្គលេខានៃអគ្គលេខារដ្ឋានក្រមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាប្រធាននាយកដ្ឋានអធិការកិច្ចការងារប្រធាននាយកដ្ឋានវិវាទការងារនិងប្រធានមន្ទីរការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈរាជធានីខេត្តត្រូវទទួលបន្ទុកអនុវត្តប្រកាសនេះតាមភារកិច្ចរៀងៗខ្លួនចាប់ពីថ្ងៃចុះហត្ថលេខាតទៅថ្ងៃពុធ10រោចខែភទ្របទឆ្នាំម្សាញ់សប្បស័កពុទ្ធសករាជ2569ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី17ថ្ងៃខែកញ្ញាឆ្នាំ2025រដ្ឋមន្ត្រីហេងសួរបាទដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតពី Channel របស់ខ្ញុំអ្នកទាំងអស់គ្នាកុំភ្លេចចុចលើប៊ូតុង Subscribe និងរូបកណ្ដឹងបាទជួបគ្នានៅវីដេអូក្រោយៗទៀត